Nam mô Tassa Bhagavata Arahata Sammā
namo tassa bhagavata namo samma sambuddhassa namo mula pranataya sambhavati vinyo prakarana so namaskara yopu prapunya ratana prathome ratana prasamma ratana parisikrai guru vinyo prakarana so namaskara yopu prakru jamanika vapante dai so namaskara yopu prakru so chanam so stai krum vapante dai ទីពន្ធទេលោកថ្ងៃណាមកគាត់ព្រះអង្គ
គឺបង្គំបានយកទៅពុតទីពឹងទៅពុតទីពឹងហើយព្រះអង្គហើយពីដើមសបោឥឡូវយើងទៅសេដ្ឋកិច្ចអញ្ចឹងក្នុងព្រះអង្គសប្តាហ៍នេះមានសមត្ថភាពអញ្ចឹងកម្មកពីដើមមកហូបតែចុងតទៅជួបកម្មកទៅជួបណាក់បាងនឹងបាយបាយចុងតទៅជួបហើយពីគាត់អង្គក៏កុំក៏ចុងតទៅជួបនឹងយើងឃើញថាសេដ្ឋីធ្លាក់ខ្លួនក្រក៏មកកម្មកនៅមានហូបអញ្ចឹងលោកសង្ឃនៅទៅប៉ុនចាំអនុបានតែចុងកទៅខ្លួនបានព្រះលោកមានសអត់ថាលោកទៅໄປលោកទៅໄປយកតាមហាច់ថាបងគាត់ព្រះអង្គទៅទៀតនឹងកញ្ញាថាលោកណាស់មិនមានបណៃដាក់ទេគោព្រះអង្គអនុគ្រោះទុកជាយ៉ាងណាសូមព្រះករុណានិមន្តមកបណ្ឌបាទទូទាំងបង្គំរាល់រាល់ថ្ងៃបានព្រះលោកពោថាបបិទ្ធលោកសុខៃលោកសុខៃក៏និយាយគិតចាំអីទៀនរបស់លោកសុខៃមិនមែនលោកខាក់ទេជាទៀនសម័យតាក់នៅក្នុងសម័យដើមថាគុតកើតជាព្រាមទៀននៅក្នុងសម័យដើមកើតទូរភិតថាគុតរកបុគ្គលណាមួយដែលបានមកសារណគមមានទេមានតែមនុស្សកាប់សម្លាប់ស៊ីផឹកឯកងាយគូប្រហួរអត់មានសិលថាគុតធ្វើទៀនណាស់ណាស់បុគ្គលដែលអត់មានសិលចុងក្នុងពេលនេះនៅសុខីបានសុខតព្រះអរិយបុគ្គលពិស្រាយគុណមានសោតាមបានណាស់ពីគូមួយសកតិទាននេះពីគូមួយអាណាគៀននេះពីគូមួយអរហត្តពីគូមួយអញ្ចឹងលោកសុខីកំខានទានរបស់លោកហើយទីទានអរស័កហើយសូមលោកសុខីញ៉ាំចិត្តហើយសប្បាយត្រេកអរនឹងមហាកុសលដែលខ្លួនបានធ្វើលោកសុខៃក៏ជឿសុខណាស់រឿងមានរឿងក្រគឺរឿងច្បាប់ធម្មជាតិរឿងកម្មជាអតីតកាលដែលប្រាក់លេខប្រាក់យើងធ្វើបុណ្យប្រាក់អត់ធ្វើបុណ្យប្រាក់គាត់ជឿសុខគាត់ជឿសុខណាស់ប៉ុន្តែធ្វើបុណ្យអញ្ចឹងពេលនោះមានទេវតាអង្គមួយទេវតានោះអាស្រ័យនៅនឹងខោទាលោកសុខ័យទី4ខោទាទី4ព្រោះគាត់មានខោទាដល់7ជាន់7ជាន់ណា7ជាន់ណាកំហែង7ជាន់ទំហំមកដល់ទាំងមកទំហំមកដល់ទាំងនៅទេវតាហ្នឹងហើយនឹងព្រះហ្នឹងញាតិញោមណាពិចារណាឲ្យមែនតើមែនតើរឿងហ្នឹងមានទេវតាសម័យព្រះស្អប់ព្រះស្អប់ព្រះហ្នឹងអាចារ្យតារឿងឲ្យបារមីគេ
នោះបញ្ញាដាក់លើបារមីបារមីនោះបារមីអីបញ្ញាយ៉ាងខាងសាសនាឯងជួនរូបជួនពីងឯងហ្នឹងហើយចូលបញ្ញាយ៉ាងអនុមមែនតើទេវតាហ្នឹងនឹងឃើញថាអូយ៉ាងណាសមណគោលហ្នឹងសាវកមកតែប៉ុណ្ណឹងរាល់ថ្ងៃរាល់ថ្ងៃបើអញបបាក់ចិត្តចង់ងាប់ពេលណាព្រះមកជុំកូនចុកហើយចេះនាំគ្នាចុកទៅទៅខោអោរោពេលណាព្រះទៅទៅបានខ្លាំងទៅលើខាងវាណាវិញអញ្ចឹងទេវតាណាអាស្រ័យក្នុងខាងព្រះកន្លែងទេក៏កន្លែងនៅក្នុងខាងព្រះហ្នឹងហើយខននឹងព្រះយើងគិតមើលកើតទេវតាហើយទៅខននឹងព្រះមិនត្រេកអរណាខនមិនព្រះមកលើដៃការខនព្រះឡើងចុះឡើងចុះរាល់ថ្ងៃខនណាបានចាំគិតប្រើមជ្ឈបាយមួយប្រើមជ្ឈបាយមួយថៃពីដើមគាត់មានគាត់មានឥឡូវគាត់ប្រគិតទៅគិតទៅបំបែកទី3ថៃអត់បំបែកទីព្រះហើយលេងមកដាក់បាសដាក់បាសទៅអញស្រួលក្រុមបំបែកចាំឡើងចុះឡើងចុះបាច់ចាំឡើងចុះឡើងចុះឯងដែកនៅនោះក៏សួរបញ្ញាបញ្ញាយើងនាំគ្នាសាច់គប់នឹងទេវតាអញ្ចឹងវិបោហើយណាស់ហៅទេវតាមីទេវតាមីមីរទេវតាមីរទេវីទេវតាមីនោះក្នុងសម័យព្រះចារឋានៈដឹកនាំមនុស្សគប់ណាបដាមនុស្សគប់បើយល់មនុស្សគប់តែណាមនុស្សធំមកពយលមកមកពយលមនុស្សខុសរហូតមនុស្សខ្លាចខ្លាចជាមនុស្សកាត់កម្លាំងដូចមានវិទ្យាក្នុងកពីហ្នឹងយើងទេវតាមានសុទ្ធសុទ្ធមកមកដឹកនាំកូនសិស្សលោកឲ្យទៅសម្រាប់លោកផងពេញតវត្តទាំងអស់អ្នកឯងសម្រាប់ទៅសម្រាប់ទៅហើយច្រើនទៅនឹងបានឡើងខាងស្រួលហើយដល់គាត់ស្បាសោះនោះគាត់ល្ងងសម្លាក់ច្រើនដូចតែសម្លាក់ច្រើនកើតខាងស្រួលសម្លាក់លោកសំទៅដើម្បីកើតខាងស្រួលទេវតាព្រលាហឺសហើយដល់អញ្ចឹងគាត់យប់ហ្នឹងគាត់ទៅអត់លើសុភ័យបានញ៉ាំលោកសភ័យឲ្យគឺចែកសភ័យថាពលឹកល្អម្ល៉េះបន្ទប់អញជួយសួរថាបណ្ដាគេហ្នឹងថាខ្ញុំទេវតានៅក្រោមវាលោកសភ័យក្រោមវាទី4អើទេវតាមានការអីណែមានការអីណែណែលោកសភ័យបានឃើញមាន
ានអោក៏មានអោអេកអោអេទេជាមួយនឹងទេវតានំទេមូលលោកទេវតានំស័កតូចជាងគាត់ទេវតាមកជុំហើយសិទ្ធិព្រះសង្ឃតាមបានណាស់គុលលោកសិទ្ធិខ្ញុំមកទូលមានលោកសិទ្ធិលោកសិទ្ធិពីដើមមានណាស់មានតបសម្បត្តិច្រើនណាស់ធ្វើទៀនធ្វើទៀនយ៉ាងម៉េចក៏មិនចេះអត់តែតែតាមអំពីលោកសិទ្ធិសាយគប់ក្នុងសមណៈគោដល់មកលោកសិទ្ធិធ្លាក់ខ្លួនចោលរហូតដល់គប់តែទឹកជួបចំកតែជួលោកសិទ្ធិថប់ថប់បន្តទៅអត់ប្រយោជន៍ទេមានបានអីទេជាមួយនឹងព្រះសមណៈគោដល់នោះញោមញោមណាស់ញោមណាស់ដល់ណែណែញោមណាស់នៅក្នុងសម័យនោះលោកសិទ្ធិព្រោះថាពលាទេវតានេះហើយឬដែលជាអបាទអត់ណែខាងឯងខាងឯងហើយអបាទរបស់ខ្ញុំសិទ្ធិខាងបាទឯងមិនទេថាមិនទេថាថាតែឯងនោះទៅចុះខ្ញុំមិនគាត់ទេអំពីនេះអំពីព្រះទេព្រោះមិនមានគឺជាការរបស់ខ្ញុំខ្ញុំជឿព្រះពុទ្ធមិនប្រាប់ទេជឿព្រះធម៌មិនប្រាប់ទេនោះជាគឺជាខ្ញុំក៏យ៉ាងណាក៏បានហើយឬបើបើសាររបស់ខ្ញុំមិនចេះលះបង់ការស្ដាប់ធម៌ក៏មិនចេះលះបង់ការធ្វើទានយ៉ាងណាក៏មិនចេះណែប្រាយ៉ាងណាក៏ហើយបានយ៉ាងណាក៏ហើយទេវតានោះអង្គុយកេះកញ្ចក់អញថាមកមកនិយាយឲ្យសុភ័យជឿឥឡូវគេមានទៅជឿអីណាណែទេវតាចាប់ពីពេលថ្ងៃនេះតោះឯងទៅមកកូនមកចៅអ្នកឯងចេញឲ្យផុតពីដៃរបស់អញថៃដេញដេញហើយដេញទេវតាចេញពីដៃរបស់យើងត្រង់ណាសូមចេញឲ្យផុតហើយជាប់ដៃកុំជាប់ដៃរបស់យើងថ្ងៃនេះតោះលោកគេដេញដេញទេវតាមកទេវតាលើសូដល់សុភ័យដេញចាំអស់អំណាចមិនដឹងនៅដល់អីដល់អីទៀតកើតបើគេមិនឲ្យនៅអញ្ចឹងក៏នាំកូនចៅចេញទៅមួយដល់ចេញទៅវាមកកន្លែងនៅមានពួកដើមឈើទាំងអស់សុទ្ធតែទេវតាព្រៃទាំងអស់សុទ្ធតែទេវតាអស់ដើមស្មៅកណាក៏សុទ្ធតែទេវតានៅទាំងអស់មានតែណាស់កណាក៏ផ្ទះរបស់គេដែរអញ្ចឹងអញទៅនៅកណាបើអញ្ចឹងវេទនាធំមកទៅតាក់ទងនឹងទេវតាថែទាំវេទឆ័ត្រសិនហើយក៏ចាំគេហៅថាបូរីទៅជួយនិយាយឲ្យជួយនិយាយសភ័យឲ្យខ្ញុំបានតរោតរោខ្ញុំឈប់និយាយចាំទៀតហើយថាប្រទេខ្ញុំមានទៅទេលោកសភ័យ
ធម្មតាធម្មតាបនបនធម្មតាទេវតាហ្នឹងខ្លាចខ្លាចហ្មងបបប៉ាខ្ញុំទៅក្នុងនគរផ្សេងបាត់ទៅឥឡូវនេះអ្នកឯងទៅឡើងទៅតាមចាស់ទៅមហារាជការទៅប្រតិកម្មខ្លាចទេវតាក្បួនឲ្យគេជួយញ៉ៃជួយញ៉ៃស្ថៃបើខ្ញុំខ្ញុំមិនហ៊ានទេអាហ្នឹងតាមគុណគឺតាមគុណព្រះដល់ទៅខាងចាស់ទៅមហារាជការប្រាប់រឿងរ៉ាវរបស់ខ្លួនគាត់ទេវតាថាអូបានថាអោទេវតាទេវតាឲ្យទេវតាបានកើតជាទេវតាដោយសារគុណហើយមិនក៏ឯងទៅមានលោកសិទ្ធិហ្នឹងអញ្ចឹងខ្ញុំមានទៅទេតាមតើទៅវាត្រូវខ្មៅហ្នឹងនឹងប្រកំកូនទៅចាំហ្នឹងថាឯងមិនចេះមើលថាឯងជាបរិស័ទនៃខាងអីខ្ញុំមានទេព្រោះវត្តនឹងក្នុងខ្ញុំឥឡូវអ្នកឯងទទួលប្រកាសទេវរាជគាត់ហើយលោកហើយលោកលើកខ្លួនរួចមកដល់ខំមុនទៅទៅខាងតាមតាំងតាំងទៅដល់ថាតែអញសត្វគ្រប់ហើយថាអើមានអីហើយយើងតែអញទៅជួយយាយយាយថាទេអ្នកអាចទៅចាំវិញត្រឡប់ទៅវិញអត់ទៅវិញណែហើយទៅសំដែងរឹកប្រមូលយកមានប្រាក់ទាំងអស់ហើយលេចទៅក្នុងសមុទ្របាត់សមុទ្រដែលត្រីស្វាមកនេះគ្រៀតស្គមទៅទៅយ៉ាងបានណាយកមកដាក់ផ្ទះសំដែងពេញមានប្រកបបាត់ទាំងអស់នៅក្នុងបាត់សមុទ្រហើយគ្មានអ្នកកតតែឯងយកប្រផាត់ហ្នឹងមកប្រមោដាក់ផ្ទាំងសុខៃឲ្យពេញតែអស់តែតែទៅពាក់អ្នកទៅពាក់សុខៃតាមប្រមាណតាមផ្ទះបានណាទៅអ្នកឯងទៅតាមរទាយកតែអស់ទៅបញ្ចូលចិត្តគេឲ្យគេសងសុខៃតែអស់ទៅដល់ពេញផ្ទាំងអស់ហើយចាំឯងត្រឡប់ទៅទៅនិយាយតាក់តែម្ដងទៀតទៅបាទអាហើយអូអញ្ចឹងអានេះត្រឡប់ទៅវិញធ្វើតាមហើយទេវតាហ្នឹងតាក់តែរឹកនាំនាំយកមានប្រាក់ដាក់ផ្ទះទៀងអីទៀងកាក់ដាក់ហើយពេញផ្ទះទាំងអស់ពេញផ្ទះទាំងអស់ហើយមានផ្ទាំងមួយមួយឯណាផ្ទាំងច្រើនផ្ទាំងច្រើនយើងទៅរៀបដូចតារាចិត្តដូចតារាចិត្តហើយដល់ពេលអញ្ចឹងទៅក៏ធ្វើដំណើរទៅសួរលោកសង្ឃៃម្ដងទៀតហើយសួរថាមលាទេបណាមកវិញណាមកវិញណាលោកសង្ឃៃហើយតាមពីលោកសិទ្ធិដេញទៅវេទនីណា
ហើយនិយាយគាត់ពីវាសនាដែលខ្លួនលំបាករហូតរហូតដល់ជួយប្រមូលមានប្រមូលប្រាក់មកដាក់ក្នុងផ្ទះលោកសុភ័យលោកសុភ័យណាក៏ប៉ិតមែនទេតែឯងប្រមូលបានមែនទេលោកសុភ័យអើយសុភ័យអើយប្រមូលពីផ្ទះខាងខាងណាអរុខតែមិនជឿទេអញ្ជើញទៅមើលទៅខ្ញុំមិនមានកន្លែងទៅទេពេលនោះវាសាមជនពុកបរិស័ទទាំងឡាយទេវតាក៏នាំលោកសុភ័យទៅមើលព្រះពេញទាំងអស់សម្បត្តិខ្លួនបាត់ខ្លួនឯងទាំងអស់សម្បត្តិនៅក្នុងបានសម្បត្តិមានម្ចាស់ផងមកទាំងអស់ទេវតានឹងយកមកអស់ទៅឯកណ្ដាលទេវតាហ្នឹងទៅជួបព្រះតាមបោអត់ទៅជួបព្រះថាព្រះអង្គនេះនេះនេះទេវតានិយាយរឿងការសុខសុខទៅបានប្រពុតលោកមានអូនពុទ្ធភាពថាបកលអាណានិមួយដែលបានធ្វើនៅអំពើបាបកម្មណាបាបមិនទាន់ហើយផលក៏រមែនមិនស្គាល់បាបងាយទៅជាកាទៅជាស្គរនឹងទឹកមុំទៅជាស្គរនឹងទឹកមុំមកពេលណាហើយផលទៅដឹងកថាណាល្បិញជួចាក់ធ្វើយំកាយបុគ្គលអ្នកធ្វើរកអំពើល្អនៅក្នុងសម័យដែលមុនមិនគាត់ឲ្យផលប្រមាណសម្គាល់បុគ្គលថាល្បិញជួចាក់ទៅជាស្ដៅដល់ពេញដល់ពេលគាត់ឲ្យផលគាត់ខ្ញុំអញ្ញាមប្រំប្រៃដាក់បន់របស់ខ្លួនទៅក្នុងណាលើកចាំលើកមកចាំណាលោកថាអ្នកអ្នកលើកបន់ខើណាពេលណាដែលបន់សម្គាល់ឲ្យផលចេះតែជួបរឿងរ៉ាវអើអង្គុយគិតថាអើយដូចដូចអាបាច់ទេបើបនយូរហើយដូចជាមិនឃើញបានបនអីសោះកាលតែរឿងកាលតែរាវដល់ពេលព្រោះនេះហ៊ូចេះតែញឹមញឹមប្រព្រាយទៅបានដឹងថាបនហ្នឹងហើយផលខ្ញុំខកទេសនារបស់ខ្ញុំសម្រាប់ប្រកាសនេះសូមអរគុណចំពោះការអាយទេវ៉ាតាមទុកទាំងទៅហើយទេវតាហើយដល់លោកនេតារមចាននឹងចាននាទំនិយាយបាក់ទៅលើអ្នកយើងទៅយើងតែមែនតើគាត់ទេវតាក៏វិញ្ញាណនឹងតែចុះពីក្រោមទ្វារពរកូនគាត់ចាំដាក់ទឹកជន់ប៉ុន្តែបាត់ណាទៅទេវតានឹងយ៉ាងណាសង្ខារតកដីខ្លៃប៉ុណ្ណេះអើយខ្ញុំស្លែងមិនចង់ទេនេះទៀតក្លៀតក្លៀតឯក្លៀតមានសន្តាអានស្តីខានស្តាប់
ហើយខ្ញុំទាំងពីរគុំប្រណាំងលើមឡើងបង្គំព្រះមហាមេព្រះស្ដាំតាព្រះព្រះថ្ងៃមេសូមបា